អនុញ្ញាតគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីនេះពេកមីខកចាត់ខ្ញុំមានផ្ទៃពោះ3ខែរហូតនិយាយចំថាចាតើហេតុអ្វីបានជានាយពេកមីខកចាត់នៅពេលដែលអ្នកនាងខ្ញុំមានផ្ទៃពោះនោះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាតារាកំប្លែងចែមច័ន្ទតារាហៅនាយពេកមីនៅតែហ៊ានចាប់ដៃគូជាមួយអ្នកកំប្លែងស្រីសុកាន់ដាហៅខ្ញុំដដែលទាំងកម្មវិធីលេងកំប្លែងនៅ CTN និងច្រៀងកាត់សក់មង្គលការគេផ្សេងៗបើទោះជាកន្លងមកធ្លាប់លេចលឺថាទំនាក់ទំនងរវាងពេកមីនិងប្តីអ្នកនាងខ្ញុំនាយកាយដោហាក់មិនសូវចុះសម្រុងគ្នាល្អតាំងពីខ្ញុំរៀបការចោលពេកមីកាលពីថ្ងៃទី8ខែសីហាឆ្នាំ2019ក្តីនាយពេកមីបានចាប់ដៃខ្ញុំច្រៀងកាត់សក់និងលេងកំប្លែងថ្ងៃមង្គលការតារាចម្រៀងមូលីកានិងលោកឆានុនកាលពីថ្ងៃទី18ខែមករាឆ្នាំ2020ហើយតាមរយៈការបង្ហាញខ្លួនរួមគ្នាចុងក្រោយនេះនាយពេកមីក៏ដឹងច្បាស់ថាខ្ញុំកំពុងតែមានផ្ទៃពោះ3ខែទៅហើយទើបធ្វើឲ្យនាយខកចិត្តខ្លាំងនាយពេកមីនិយាយថាឯងខំតែទទួលកម្មវិធីគេធំមួយថាច្រៀងកាត់សក់ជាមួយគ្នាឥឡូវវាពុះធំបាត់ទៅហើយទៅច្រៀងកើតដែរអីហ្នឹងបើទំរាំដល់ថ្ងៃហ្នឹងពុះកាន់តែធំជាងនឹងទៀតហើយចំណែកអ្នកនាងខ្ញុំបានតបនាយពេកមីថាសុខភាពនាងល្អទេអញ្ចឹងគ្មានបញ្ហាឡើយគឺនៅតែទៅច្រៀងសម្ដែងបានធម្មតាខ្ញុំថែមទាំងដាស់តឿននាយពេកមីផងដែរថាហើយខ្ញុំពោះធំនឹងធ្វើការមិនកើតទេអីខ្ញុំពោះធំជាមួយប្តីរបស់ខ្ញុំរៀបការត្រឹមត្រូវខ្ញុំមិនបានទៅខូចអីជាមួយអ្នកណាពោពាក់ពពូនគ្នាអត់បានរៀបការឯណានាយពេកមីខ្ញុំគឺជាដៃគូដ៏ស៊ីចង្វាក់គ្នានៅពេលដែលអ្នកទាំងពីរចាប់ដៃគ្នាទាំងលេងកំប្លែងនិងច្រៀងកាត់សក់មង្គលការហើយពួកគេតែងតែធ្វើឲ្យអ្នកទស្សនាបានសើចសប្បាយរីករាយគ្រប់កម្មវិធីទីផងប៉ុន្តែនៅក្នុងពិភពសិល្បៈកន្លងមកអ្នកណាក៏បានដឹងដែរថានាយពេកមីមានស្នេហាជាមួយខ្ញុំហើយនាយខកចិត្តខ្លាំងណាស់នៅពេលដែលខ្ញុំរៀបការជាមួយនាយកៃដោចូលនាយជាក់ស្ដែងដូចជាថ្ងៃខ្ញុំរៀបមង្គលការនោះនាយពេកមីមិនបានទៅចូលរួមអបអរសាទរឡើយប្រភពបានឲ្យដឹងថាដោយសារតែមានការលេចឮថាខ្ញុំធ្លាប់មានស្នេហាជាមួយនាយពេកមីបែបនេះហើយទើបធ្វើឲ្យទំនាក់ទំនងរវាងនាយពេកមីនិងប្តីខ្ញុំគឺនាយកៃដោកាន់តែសោះក៏ក្រោះរហូតមានពេលខ្លះចុះពីឆាកសម្ដែងកំប្លែងអ្នកទាំងពីរមិននិយាយរកគ្នាក៏មានដែរប៉ុន្តែយ៉ាងណាពេលនេះខ្ញុំមិនខ្វល់ពាក្យពេចន៍ចចាមអារាមឡើយនាងគិតតែប្រឹងរកលុយជាមួយប្តីហើយថែរក្សាកូនក្នុងពោះឲ្យបានល្អហើយនាងនឹងនាយកៃដោក៏មិនពឹងទៅលើអាជីពសិល្បៈតែមួយមុខទេគឺមានមុខរបរក្រៅសិល្បៈដូចជារកស៊ីពុះដីលោលក់និងលក់លេតាមអនឡាញជាដើមថ្មីៗនេះខ្ញុំជួបរឿងខកចិត្តព្រោះត្រូវអាញាធរចុះទៅឆែកឆេរនិងរឹបអូសលេរបស់នាងមួយចំនួនដោយសង្ស័យថានាងលក់ផលិតផលคล้ายๆខុសច្បាប់ហើយធ្វើឲ្យប៉ះពាល់ដល់សុខភាពអតិថិជនខ្ញុំប្រាប់ថាពេលនេះខ្ញុំមានផ្ទៃពោះ3ខែហើយតែមិនទាន់ដឹងថាកូនស្រីឬក៏កូនប្រុសទេព្រោះនៅថ្ងៃទី31ខែមករាទើបខ្ញុំទៅពិនិត្យផ្ទៃពោះចំពោះរឿងប៉ូលីសចូលឆែកឆេរលេខ្ញុំដល់ផ្ទះនឹងគឺដោយសារតែខ្ញុំ
មានការធ្វេសប្រហែសតែបន្តិចក៏មានបញ្ហាប៉ុន្តែតាមពិនផលិតផលរបស់យើងមានច្បាប់ត្រឹមត្រូវមិនប៉ះពាល់សុខភាពអ្នកប្រើទេខ្ញុំនឹងធ្វើសន្និសីទកាសែតមួយតាក់ទងនឹងរឿងនេះក្នុងពេលឆាប់ៗនេះហើយព្រោះខ្ញុំខ្លាចប៉ះពាល់ដល់ការរកស៊ីរបស់ខ្ញុំដែរចំពោះរឿងរកស៊ីលក់ដីលោវិញខ្ញុំស្រីអញ្ចឹងពិបាកចុះឡើងអញ្ចឹងប្តីខ្ញុំគាត់ធ្វើការនឹងច្រើនជាងក្រៅពីប៉ះស្នេហ៍ខ្ញុំនាយពាក់មីក៏ធ្លាប់លេចឮថាមានទំនាក់ទំនងស្នេហាជាមួយតារាវ័យក្មេងសាច់សល់ខ្ចីឡុងថៅរីដែរដោយថែមទាំងល្បីថានាយបានជះលុយដល់ទៅ40,000ដុល្លារស្ទូចយកបេះដូងស្រីក្មេងនោះថែមទៀតផងប៉ុន្តែថៅរីធ្លាប់ប្រាប់អ្នកយកព័ត៌មានយើងថាកុំថាឡើយដល់ទៅ40,000ដុល្លារនោះទោះជា100,000ក៏នាងមិនទទួលហើយក៏មិនត្រូវការនាយពាក់មីដែរព្រោះនាងដឹងថាអ្នកកំ plaign រូបនេះមានប្រពន្ធនិងកូនទៅហើយអញ្ចឹងនាងមិនចង់ពាក់ព័ន្ធជាមួយទេ